ស្ដាប់ហើយគួរឲ្យខឹងខ្លាំងណាស់លួចផិតកបត់សហាយស្មន់ហើយនារីជាប្រពន្ធបានអះអាងថាប្តីត្រឹមតែជាសងសាឆ្លោះជាមួយសងសាបងប្អូនជាទីគោរពរាប់អាននៅពេលដែលរឿងនេះកំពុងតែផ្ទុះល្បីឥឡូវរឿងនេះកំពុងតែដឹងកាន់តែច្បាស់ហើយរហូតមកដល់ថ្ងៃទី3ខែមីនាឆ្នាំ2023នេះ គឺសហ ਾਇ មមិនតន់ត្រូវចាប់ខ្លួនបានឡើយទេរហូតមកទល់នឹងពេលបច្ចុប្បន្នកម្ពុងតែរត់គេចខ្លួនបាត់ស្រមោលបើយោងទៅតាមនារីម្នាក់ដែលជាអតីតសង្សាររបស់សហ ਾਇ មម្នាក់ដែរដែលបានអះអាងថារឿងរ៉ាវទាំងអស់នេះគឺស្រីលក្ខនឹងកម្ពុងតែជួយឆ្លាយដោះបន្ទប់ចំពួរសហ ਾਇ មក្រោយពេលដែលសហ ਾਇ មរបស់នាងកម្ពុងតែរត់គេចខ្លួននៅក្រៅខុំបើសិនជានាងមានទោសខ្ល្លៃខ្ល្លៃអនាគតនាងអាចបានរូននៅជាមួយនឹងសហ ਾਇ មរបស់នាងជាដើមស្របនៅពេលបច្ចុប្បន្ននេះនាងបាន សហរភិបថានាងនឹងប្តីរបស់នាងដែលហៅថាប្តីនោះគឺមិនមែនជាប្តីទេក្រွန်តែជាសងសាឆ្លោះជាមួយនឹងសងសារហូតឈានទៅដល់ករណីប្រព្រឹត្តអំពើហិង្សាហើយករណីនេះគឺមិនមែនសហាយរបស់នាងអ្នកធ្វើសកម្មភាពនោះទេគឺជាបងប្រុសរបស់សហាយនាងជាអ្នកធ្វើសកម្មភាពពាក់ព័ន្ធជាមួយនឹងបញ្ហានេះក៏ប៉ុន្តែខ្ល้ายទៅជាប្រធានបទនៃការចាប់អារម្មណ៍យ៉ាងខ្លាំងពុកម៉ែបងប្អូនជាទីគោរពរាប់អាន តែយើងឆ្ងល់ថាហេតុអ្វីប៉ៃជាប៉ូលីថៃចាប់មិនបានរហូតមកដល់ថ្ងៃទី3ខែមីនាឆ្នាំ2023នេះតែជនបង្កដែលជាសហជននោះរត់ទៅដល់ណាពពាន់ជាមួយនឹងបញ្ហាការឆ្លាយដបបន្ទុកនេះដូចឆ្នាំកំអួយប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតតាមការប៉ះស្រីលក្ខនឹងប្តីរបស់នាងគឺបានរៀប ការជាមួយគ្នានៅក្នុងប្រទេសថៃនៅក្នុងពេលថ្មីថ្មីនេះដែលយើងត្រូវបានដឹងថាស្រីលាក់មានទំនាក់ទំនងស្នេហាជាមួយនឹងប្តីរហូតដល់បានៀបការជាមួយគ្នាទៅទទួលការដឹងលឺពីចាស់ទុំទាំងស្ងខាងហើយៀបការនៅក្នុងប្រទេសថៃតែម្ដងផងស្របនឹងនាងហាយនឹងប្តីនឹងខ្លួននៅប្រទេសថៃយូរហើយយ៉ាងណាក៏ដោយមិនត្រឹមតែបណ្ណោះបើយើងទៅតាមការបញ្ជាក់របស់នារីម្នាក់បានអះអាងថានាងគឺកោជាអតីតសងសារបស់សហការីស្រីលាក់ដែរ ដែលមានទំនាក់ទំនងស្រឡាញ់នាងស្នេហារបស់អតីតសង្សារស្រីលក្ខនឹងមិនមែនមួយមិនមែនពីរទេគឺ10ឯណោះបើយើងនិយាយទៅយើងឆ្លត់តែលឺថាទូរស័ព្ទ SIM 1 SIM 2និង SIM 3តែឥឡូវទូរស័ព្ទដែលបរោះជាសហការរបស់ស្រីលក្ខ SIM 10 និងមិនត្រឹមតែប៉ុណ្ណោះទៅតែមួយរយៈចុងក្រោយនាងបានអាងថាមានទំនាក់ទំនងស្នេហាយ៉ាងស្អិតរមួតជាមួយនឹងស្រីលក្ខដោយសារតែស្រីលក្ខនឹងគឺបានចិញ្ចឹមប្រុសសហការនឹងឯងដោយយកលុយពីប្តីនឹងយកមកចិញ្ចឹមសហការរយៈពេល5ទៅ6ទៅ7ខែទៅហើយការចិញ្ចឹមរយៈពេលប្រហែលខែនេះដោយសារតែសហការស្រីលក្ខនឹងគេមិនចង់ធ្វើការគឺជិលធ្វើការនៅក្នុងហាងនៅទីក្រុងថេបនោះដោយគេយល់ថាប្រខែទីពេក ដូចគ្នាគេក៏ដេក C ដោយសារស្រីតែម្ដងករណីដេក C ដោយសារស្រីចិញ្ចឹមនេះគឺមិនមែនស្រីអ្នករោគលួយចិញ្ចឹមឯណាតាមការពិតប្តីរបស់ស្រីជាអ្នករោគលួយចិញ្ចឹមប្រពន្ធប៉ុន្តែបាយជាប្រពន្ធយកលួយពីប្តីដែលខំរថតាក់ស៊ីក៏ដូចជាលក់អនឡាញទៅរិត្រីយកមកចិញ្ចឹមប្រុស6 7ខែនេះករណីចិញ្ចឹមប្រុសសហការចុងក្រោយនៅពេលដែលសហការអាចមានលក្ខធៀបរសនៅគ្រប់គ្រាន់និង បានស្រឡាញ់ចំពោះស្រីលក្ខយ៉ាងខ្លាំងរហូតដល់ថ្នាក់បែកគ្នាមិនបានដោយជំនែប្រុសសហការីស្រីលក្ខនិងស្រីលក្ខនឹងក៏បានណាត់ជួបគ្នានៅក្រុងថេបគឺដំបូងឡើយនៅក្នុងថ្ងៃទី23គឺមានការរៀបរាប់ឲ្យដឹងដូចនេះថានៅក្នុងអំឡុងថ្ងៃទី13ខែកុម្ភៈនៅក្នុងនោះផងដែរគឺស្រីលក្ខនឹងក៏បានសុំប្តីនឹងទៅជួបសហការីរបស់ខ្លួននៅក្រុងថេប គឺមិនមែននិយាយថាជួបសហការទេគឺនិយាយថាសំទៅដើរលេងជាមួយនឹងមិត្តភ័ក្ដិនៅក្រុងថេបនៅក្នុងថ្ងៃទី14ដូច្នេះថ្ងៃទី13នាងទៅពេរឫសៀលដូច្នេះថ្ងៃទី14នាងក៏បានទៅជួបសហការរបស់នាងនៅពេលដែលបានទៅជួបសហការរបស់នាងធ្វើឲ្យនាងមានការសប្បាយចិត្តខ្លាំងណាស់រហូតដល់ជួបហើយថានាងចង់មកវិញមកជួបប្តីនៅក្នុងថ្ងៃទី15 នៅពេលដែលសមប្តីនឹងដើរលេងតែមួយថ្ងៃទេតែរហូតដល់ថ្ងៃទី17នៅជាមួយនឹងសហាយជាប្រស្នាយនេះរហូតដល់ថ្នាក់ប្តីនឹងត្រូវបានមិត្តភ័ក្តិរបស់ស្រីលក្ខអត់ទ្រាំមិនបានថតរូបដែលស្រីលក្ខកំពុងលាងថានស៊ូជាមួយនឹងសហាយផ្ញើតែឲ្យប្តីស្រីលក្ខទើបមានរឿងបែបនេះកើតឡើងយ៉ាងណាក៏ដោយរឿងបែបនេះដែលកើតឡើងនោះគឺផ្ដើមឡើងពីស្រីលក្ខនិងសហាយរបស់ស្រីលក្ខទាំងអោះ នឹងជាពិសេសនោះជាពិសេសគឺប្តីនឹងមិនជឿទេដំបងឡាយតែចុងក្រោយគឺបានចាប់បានកំពុងឡើងថែនសួរជាមួយនឹងសហការីហើយរហូតមកដល់ថ្ងៃទី3ខែមីនានេះប្រុសសហការីចាប់មិនតនបានឡើយដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹងឡាយ